្នាឋាន VDC គុណភាពឧត្តមភាពភក្តីភាពភាពជាអ្នកដឹកនាំអញ្ញាធោខេតសេនុរុះរើខ្ទមជាង600បាទព្រោះថាពលរដ្ឋសង់លើដីអ្នកដតីបាទកម្លាំងអញ្ញាធោបានចុះទៅរុះរើខ្ទមជាង600ខ្នងក្នុងភូមិចំណោតរៀមឃុំបត្រាំងស្រុកស្រីនុខេតសេនុកាលពីថ្ងៃទី18ខែមេសាឆ្នាំ2019ហាហើយសង់លើដីអ្នកដតីអីចុះអ្នកដតីហ្នឹងមិនក៏មិនមើលខ្លួនឯងទៅអញ្ញាធោមើលជំនួសបាទអត់យល់ហើយយកកម្លាំងអញ្ញាធោទៅជំនួសទៅធ្វើការឲ្យបុគ្គលលោកយតារឿងនោះយ៉ាងម៉េចឃើញឥឡូវចាំមើលខ្ញុំមើលឲ្យអស់មើលរឿងនោះយ៉ាងម៉េចលើពីនេះមានបរិះក្នុងស្ត្រីម្នាក់ត្រូវបានខត់ខ្លួនដោយអាថាពួកគេជាមេខ្លោងដែលនាំប្រជាពលរដ្ឋនៅតំបន់បាទនៅតំបន់ផ្សេងផ្សេងបាទមកបំផុសបំផុលនឹងឲ្យបាត់ផ្លូវហើយពេលអញ្ញាធោចុះទៅរុះរើសំណង់នឹងខ្ទមនៅនោះប្រជាពលរដ្ឋប្រមាណ100គ្រួសារក៏នាំគ្នាទៅតបាននឹងរួមមានអ្នកខ្លះទៀតបានយកឈើដើមឈើទៅដាក់លើផ្លូវជាតិលេខ4នៅត្រង់ចំណុចភូមិចំណោតរៀមប៉ុន្តែក្រោយមកសមាគមបានសម្រួលឲ្យធ្វើចរាចរឡើងវិញរដ្ឋបាលខេត្តសេនុបានចេញសេចក្តីប្រកាសព័ត៌មានមួយដើម្បីបកស្រាយពីចំណាត់ការរបស់ខ្លួនតាមរយៈសេចក្តីប្រកាសព័ត៌មានរដ្ឋបាលខេត្តសេនុនៅហៅថាខ្ទមរបស់ប្រជាពលរដ្ឋទាំងនោះហៅថាជាខ្ទមអនាធិបតេយ្យដែលសាងសង់ឡើងលើដីដែលមានកម្មសិទ្ធិស្របច្បាប់រដ្ឋបាលខេត្តអះអាងថាប្រជាពលរដ្ឋមកពីតំបន់នានាទាំងក្នុងខេត្តនិងក្រៅខេត្តសេនុបាននាំគ្នាលួចសាងសង់លំនៅឋានដោយខុសច្បាប់កាលពីពេលថ្មីៗនេះរដ្ឋបាលខេត្តសេនុបានតថាអញ្ញាធោអញ្ញាធោបានចូលតែណែនាំប្រជាពលរដ្ឋទាំងនោះជាច្រើនលើកច្រើនសារឲ្យរស់រើសំណងក្នុងផ្ទះរបស់ពួកគេប៉ុន្តែគេមិនព្រមស្ដាប់រដ្ឋបាលខេត្តសេនុសង្កត់ធ្ងន់ដូច្នេះថារដ្ឋបាលខេត្តសេនុនៅតែរក្សាជំហរយ៉ាងមុតមមក្នុងការការពារទ្រព្យសម្បត្តិប្រជាពលរដ្ឋរបស់លោកបាទហើយក្នុងការការពារទ្រព្យសម្បត្តិសាធារណៈរបស់រដ្ឋនិងកម្មសិទ្ធិឯកជនស្របច្បាប់ដោយអនុវត្តវិធានការច្បាប់ទប់ស្កាត់អំពើអនាធិបតេយ្យទាំងឡាយដែលនាំឲ្យបាត់បង់សន្តិភាពសាធារណៈនិងបង្កចលាចលសង្គមរដ្ឋបាលខេត្តសេនុអំពាវនាវឲ្យប្រជាពលរដ្ឋខាងលើបញ្ឈប់សកម្មភាពរបស់ខ្លួនហើយឈប់ជឿតាមការឃោសនានិងញញងរបស់ពួកមេខ្យល់យ៉ាងណាក៏ដោយក៏ក្នុងចំណោមប្រជាពលរដ្ឋទាំងនោះមានអ្នកខ្លះលើកឡើងថាពួកគេបានទិញដីនៅទីនោះហើយបានសង់លំនៅឋានពី1ឆ្នាំទៅ2ឆ្នាំតាមរយៈវីដេអូឃ្លីបដែលត្រូវបង្ហោះលើបណ្ដាញសង្គមពួកគេបានស្រែកយំនិងសូមឲ្យសម្ដេចដេជោជួយអន្តរាគមន៍បាទអញ្ចឹងរឿងនៅខេត្តសេនុពិតជារឿងដែលគេហៅថាអាចធ្វើការតាមបណ្ដោយឬក៏តាមដតឹងអានឹងយើងមិនដឹងទេប៉ុន្តែអ្វីដែលយើងឆ្ងល់ថារឿងបុគ្គលឯកជនបាទមានដីមានអីនៅហេតុអីបានមិនដាំមិនធ្វើមិនកសាងហើយបដោយឲ្យគេចូលទៅនៅនៅបានបាទហើយខ្លួនឯងនៅទីណាបាទអានោះបើសិនជាយើងថាបើយើងបានដាំបានធ្វើហើយគេទៅចាប់ដើមធ្វើអានឹងគួរតែរដ្ឋអំណាចរបស់ខេត្តត្រូវធ្វើជួយប្រជាពលរដ្ឋត្រឹមត្រូវហើយបាទប៉ុន្តែយើងឃើញដីនោះហាក់បីដូចជាទលីទលីអត់មានឃើញដាំដុះឲ្យច្រើនទេ